គណៈពេលដែលលោកអ្នកបងប្អូនកំពុងតែទ្វាយរង្វាយខ្ញុំនឹងអានអត្ថបទព្រះគម្ពីរមួយចេញពីដំណប់ដំកាងចំព ুক ទី133ខ1នៅក្នុងការព្រះគម្ពីរដំណប់ដំកាងចំព ুক ទី133នេះខ្ញុំនឹងអានមួយចំព ুক ពេញឲ្យលោកអ្នកបងប្អូនស្តាប់នៅពេលក្រោយហើយមួយចំព ুক ពេញហ្នឹងគឺមាន3ខហើយតែ3ខហើយ ខ្ញុំនឹងអានខដងងឱ្យលោកអ្នកបងប្អូនស្តាប់ជាទំនុកតម្កើងជាទំនប់ច្រៀងរបស់ព្រះបាទដាវីតទំនប់ច្រៀងរបស់ព្រះបាទដាវីតភាកចារនៅអ្វីដែលគាត់សរសេរគឺសុទ្ធសឹងតែជិញពីដំណាក់តំណងរបស់គាត់ជាមួយនឹងព្រះជាម្ចាស់ឬបົດពិសោធរបស់គាត់ដំណើរជីវិតរបស់គាត់ជាមួយនឹងព្រះជាម្ចាស់ឱ្យព្រះអម្ចាស់បណ្ដាលចិត្តគាត់ឱ្យសរសេរគាត់សរសេរ ខុសសេះបត់ចម្រៀងទាំងអស់នោះដែលស្ដែងពីអ្វីមួយយ៉ាងនៅក្នុងជីវិតរបស់គាត់ពីដំណើរមួយដែលគាត់បានបានបានដើរជាមួយព្រះអង្គជាដំណើរមួយដែលគាត់ຕົកចិត្តព្រះអង្គហើយគាត់បានសរសេរទុកលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំជឿចេញពីជំរៅឌួងចិត្តរបស់ខ្ញុំប្រសិនបើព្រះអង្គអត់គាត់ប្រហារតេយឲ្យយើងឮឬក៏ចំណុចណាមួយដែលអត់សំខាន់ពេកសម្រាប់យើងដើម្បីឲ្យយើងយល់ព្រះអង្គនឹងមិនបំ ព្រះអង្គនឹងមិនឲ្យអ្នកបម្រើព្រះអង្គព្រះអង្គនឹងមិនបដាលឌួងចិត្តឲ្យអ្នកបម្រើព្រះអង្គសរសេរឬក៏និពន្ធបັດចម្រៀងនោះទុកសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំស្ដាប់អតវត្តព្រះគម្ពីរនេះឃ្លីមួយចម្បុកមានតែ3ខហើយខនេះមួយនេះមួយសោតឃ្លីទៀតព្រះបានបងកប់អត្តន័យមួយយ៉ាងមានទឹកដមជាទីបំផុតបងកប់អត្តន័យអ្វីមួយយ៉ាងដែលបញ្ជាក់អំពីសុភមង្គល របស់ប្របាទដាវីតផ្ទាល់នៅអធិបតីគម្ពីរនេះបានចែងថាចម្ពោះទី133ខទី1បានចែងថាការដែលបងប្អូននៅរួមរស់ជាមួយគ្នាគឺជាការល្អប្របិយនិងសបាយក្រៃលែងចម្ពោះនេះចាប់ផ្ដើមឡើងដោយថាការដែលយើងរួមរស់ជាមួយគ្នាជាការដ៏ប្របិយពាក្យថាប្របិយគឺមានន័យថាល្អជារឿងដែលល្អបំផុត ហើយជារឿងដែលសបាយក្រៃលែងជារឿងដែលសបាយបំផុតជារឿងដែលគួរឲ្យរីករាយជាទីបំផុតខ្ញុំសំសួរលោកអ្នកបងប្អូនមួយផ្ទុយពីល្អប្របៃស្អីគេអាក្រក់ប្របៃល្អប្របៃគឺមានន័យថាល្អណាស់ប្រសើរណាស់ផ្ទុយពីអាទាំងអស់ហ្នឹងគឺមានន័យថាពិបាកណាស់អាក្រក់ណាស់ມັນល្អទេរីករាយ ស្បែកក្រៃលែងក្នុងប្រឹងពីបាញ់ចៃក្នុងស្បែកក្រៃលែងផ្ទុយនឹងស្បែកក្រៃលែងមហាទុកស ாஹ ុសោកសៅទប់ព្រួយលោកអ្នកបងប្អូនអាចដាក់ពាក្យដោយខ្លួនឯងបានប្របាទដាវីតគាត់បានយល់អ្វីមួយយ៉ាងដេចាដែលទូបីជាព្រះជាម្ចាស់ព្រះអង្គបានប្រើប្រាស់គាត់យើងសិក្សាពីប្របាទដាវីត យើងឃើញពីខ្សែជីវិតរបស់លោកយើងយើងសរសើរពីខ្សែជីវិតរបស់គាត់យើងអគុណព្រះអង្គដែលដែលដែលព្រះអង្គបរិຫານប្រាជនរបស់ព្រះអង្គលើខ្សែជីវិតរបស់គាត់ហើយយើងអាចរៀនតាមបានយើងស្ងើចសរសើរនូវជំនឿរបស់គាត់តែកៀបរបស់គាត់ដែលផ្ដាំផ្ញើមកកាន់លោកអ្នកបងប្អូនហើយអ្នកខ្ញុំការរួមរស់ជាមួយគ្នាជារឿងដែលល្អជារឿងដែលប្រពៃ ជ <mile> ារឿងដែលគួរឲ្យសប្បាយជារឿងដែលគួរឲ្យរីករាយលោកអ្នកបងប្អូនមានអីថាចេះគាត់បានភ្លក់រសជាតិអ្វីមួយយ៉ាងក្នុងការរួបរមគាត់បានភ្លក់រសជាតិអ្វីមួយយ៉ាងនៃអត្ថប្រយោជន៍នៃសារៈសំខាន់នៃការដែលគាត់ដើររួមជាមួយនឹងអ្នកបម្រើព្រះជាម្ចាស់ដតីផ្សេងទៀតពីព្រោះប្របាដដាវីតមិនថាព្រះអង្គប្រហារប្រះគាត់មិនថាគាត់អនុញ្ញាតឲ្យព្រះអង្គដឹកនាំគាត់ដោយដោយរបៀបអស់ចាយ៉ាងណា តែគាត់មកឲ្យតម្លៃនៃការរួបរុំគាត់ឲ្យតម្លៃនៅការដែលយើងរួមដំណើរជាមួយគ្នាសំណួរមួយសួរតែចាស់ស្អីគេខ្លះដែលធ្វើឲ្យមនុស្សអត់រួបរុំគ្នាស្អីគេខ្លះដែលធ្វើឲ្យមនុស្សមិនរួមដំណើរជាមួយគ្នាឬក៏ញែកចេញពីគ្នានៅថ្ងៃនេះខ្ញុំលើកផលមួយចំនួនឲ្យផលទាំងអស់នេះมันមិនចេញពីប័ណ្ណពិសោតខ្ញុំទាំងអស់ទេខ្ញុំ ចូលទៅក្នុង Google ហើយខ្ញុំ search មើលដូចគ្នាហើយមានច្រើនរាប់រយរាប់រយរាប់រយចំណិចហើយជាយាមសង្ខេបខ្លះខ្លះជូនលោកអ្នកបងប្អូនតែបំណោះជាគោលគោលផ្នែកមួយដែលធ្វើឲ្យមនុស្សជប់ជុំគ្នាបានជាពិសេសក្រុមក្រុមគ្រួសាររបស់ព្រះជាម្ចាស់ជាក្រុមជំនុំទី1មនុស្សអាចចំណាយពេលជាមួយគ្នាបានដោយសារវិបត្តិសុខភាពវិបត្តិសុខភាព ពេលដែលយើងមានវិបាកសុខភាពយើងប្របាកចូលរួមជាមួយនឹងអ្នកដតីទី2វិបាកទៅលើឬក៏ជំងឺទៅលើសតិបញ្ញានៅពេលដែលយើងមានវិបាកទៅលើសតិបញ្ញាឬក៏ជំងឺនៃបះពាល់ជាមួយនឹងសតិបញ្ញាក៏ប្របាកធ្វើឲ្យយើងអាចចោះចំណោមជាមួយអ្នកដតីដោយសារអ្នកដតីគាត់ប្របាកប្រស្រាយតកតងជាមួយនឹងយើងពេលខ្លះទៀតការដែលត្រូវដោទីតាំងដោបផ្ទះ បိုးកន្លែងរស់នៅទីមកកន្លែងទៅមកកន្លែងពេលខ្លះទៀតយើងត្រូវទៅឆ្ងាយជាងមុនធ្វើឲ្យយើងពិបាកឲ្យយើងអាចជុំជុំគ្នាបានធ្វើឲ្យយើងពិបាកក្នុងការដែលយើងរួបរวมជាមួយគ្នាបានហើយសូមសូមលោកអ្នកបងប្អូនស្ដាប់ការរួបរวมជារឿងដ៏ល្អប្រពៃហើយជារឿងដែលសប្បាយខ្លៃឡើងឥឡូវខ្ញុំនិយាយពីហេតុផលមួយចំនួនដែលយើងអត់អាចចូលរួមហើយទទួលយកអត្ថប្រយោជន៍ទាំងអស់នោះដែលព្រះជាម្ចាស់ក៏ប្រហាតេយចំណុចមួយទៀត ចំណុចទី4មនុស្សបាត់បង់អ្នកជ ുതി ស្រឡាញ់ពេលដែលមនុស្សបាត់បង់អ្នកដូចជ ുതി ស្រឡាញ់ពេលខ្លះធ្វើឲ្យយើងលឿនណាយហើយឡើងចង់ចូលរួមជាមួយនឹងក្រុមឡើងចង់ឲ្យយើងរួបរวมដំណើរជាមួយគ្នាជាសហគមន៍គ្រួសារជាក្រុមពេលខ្លះទៀតវ័យវ័យចម្រើនឡើងខ្ញុំមិនហ៊ានប្រាប់ពាក្យថាយើងចាស់ជាងមុនទេមិនហើយវ័យយើងកាន់ឡើងពេលដែលវ័យយើងកាន់ឡើងពេលខ្លះយើងមានអារម្មណ៍ថាដូចដើរមួយគេអត់ត្រូវ អ្វីផ្សេងគ្នាយើងយើងច្នាស់ជាងគេរៀងក្មេងជាងឬពេលខ្លះទៀតយើងនិយាយថាយើងពិបាកចូលរួមជាមួយគេដោយសារក្រុមពួកគាត់ចាស់ជាងឯខ្ញុំក្មេងជាងណាអ្នកខ្លះទៀតក្រុមគាត់ក្មេងជាងឯខ្ញុំចាស់ជាងចង់មួយណាក៏ដោយឲ្យតជាងរៀងពិបាកចូលគ្នាដោយសារការគិតដោយសាររបៀបផ្សេងផ្សេង ដំណើជីវិតពេលខ្លះវាអត់សូវស៊ីមេទ្រីគ្នាយើងពិបាកឲ្យយើងរួមដំណើជាមួយគ្នាពេលខ្លះទៀតកតាកាងៀសំពីតការងៀអ្នកខ្លះគាត់ប្រកបមុខរបរមួយហើយបន្តមកគាត់សិក្សានៅច ong សព្ទាឬសិក្សានៅពេលយប់អ្នកខ្លះទៀតប្រកបមុខរបរពីរអញ្ចឹងកតាដែលការងៀមិនមានញឹកធ្វើឲ្យគាត់ពិបាកនៅក្នុងការដែលគាត់ញែកពេលក្នុងការដែលគាត់ស្វែងរកពេល ដើម្បីយើងអាចបន្តរួមប្រកបជាមួយនឹងអ្នកដតីផ្សេងទៀតពេលខ្លះទៀតយើងមានបញ្ហាプレសシャនៅក្នុងក្រមគ្រួសារបាក់បែកតំណាក់តំណងធ្វើឲ្យយើងអាចមានអារម្មណ៍នៅក្នុងការដែលយើងចង់ចម្លាយពេលជាមួយនឹងក្រុមណាមួយជាមួយនឹងបកគលណាមួយពេលខ្លះទៀតមនុស្សរងការប្រមាទឬក៏មើងងាយគាត់រងការប្រមាទឬក៏មើងងាយអាស្រ័យទៅលើជីវភាពរបស់គាត់សំលៀកបំពាក់របស់គាត់ របៀបរស់នៅរបស់គាត់ style នៃជីវិតរបស់គាត់ poor សម្បល់របស់គាត់អ្នកខ្លះទៀតភាសារបស់គាត់ដែលសង្គមអត់សោះឲ្យដល់ឡៃគាត់ខាន់តែនិយាយមកថាគាត់ជំនឿចិត្តនេះអ្នកខ្លះគាត់លើជំនឿចិត្តហ្នឹងគាត់ចាប់បានបញ្ចិញអិយាប័តមួយការរើសអើងឬការប្រមាថពេកខ្លះមិនចាំបាច់តល់តែជិញជាភាសាប៉ុន្តែគាត់ជាការមើលកាយវិការការសម្ឡោកសម្លង គេអាចដឹងបានថាក្រុមនេះអត់ទទួលខ្ញុំមនុស្សមកក្រុមនោះបើតែខ្ញុំចូលមិនចោះមនុស្សមកក្រុមនេះបើតែខ្ញុំដើមកើដោយសារពួកគាត់ហាក់ដូចជាមិនអោយតម្លៃមកកាន់ខ្ញុំករណីមួយទៀតដែលធ្វើឲ្យមនុស្សបបាក់ក្នុងការចូលរួមជាក្រុមឬនៅដាច់ដោយឡែកគឺដោយសារបច្ចេកវិទ្យាបច្ចេកវិទ្យាល្អជួយយើងឲ្យផ្សារភ្ជាប់ទំនាក់ទំនងនៅក្នុងរដូវកាលកូវីដ យើងប្រើបច្ចេកវិទ្យាមិនថាតាមរយៈ Zoom មិនថាតាមរយៈ Messenger មិនថាតាមរយៈ Telegram ដើម្បីបន្តរក្សាទំនាក់ទំនងដើម្បីធ្វើឲ្យមិនបន្តរក្សាការរួមរวมគ្នាចាប់ COVID ហើយក៏ដោយក៏យើងនៅតែប្រើមកដល់ពេលបច្ចុប្បន្ននេះហើយក៏យើងនៅតែប្រើបងអាចខ្ញុំលើកទៅចិត្តចេះលោកអ្នកបងប្អូនប្រសិនបើយើងប្រើអានឹងជំនួសប្រើអានឹងជំនួសការដែលយើងចំណាយពេលជាមួយគ្នាទៅវិញទៅមកដោយផ្ទាល់មានអ្វីមួយយ៉ាងបាត់បង មានអ្វីមួយយ៉ាងដែលយើងមិនអាចប្រៀបធៀបស្មើប្រសិនបើយើងជួបផ្ទាល់ហើយនិងជួបអនឡាញលោកអ្នកបងប្អូនប៉ុន្មានអ្នកអាសាជួបអនឡាញដោយសារការងារការងាររបស់យើងធ្វើអនឡាញបាទខ្ញុំដឹងថាមាននៅទីនេះមានយើងយើងអាសាជួបគ្នាអនឡាញលោកអ្នកបងប្អូនប៉ុន្មានអ្នកដែលប្រជុំអនឡាញបាទឬក៏វគ្គបណ្ដុះបណ្ដាលអនឡាញបាទខ្ញុំសួរមួយ រវាងការដែលយើងធ្វើ online ហើយយើងធ្វើផ្ទាល់ប្រជុំផ្ទាល់មួយណាមានប្រសិទ្ធភាពជាងផ្ទាល់មានប្រសិទ្ធភាពជាងផ្ទាល់យើងអាចកសាងទំនាក់ទំនងចិតស្និទ្ធជាងប៉ុន្តែបច្ចេកវិទ្យាជួយគឺនៅពេលដែលយើងអត់អាចជួបដោយផ្ទាល់បានតែបើយើងមានឱកាសជួបដោយផ្ទាល់សូមជ្រើសរើសជួបដោយផ្ទាល់គុំអនុញ្ញាតឲ្យបច្ចេកវិទ្យាទាំងអស់នោះដល់យើងពឹងផ្អែកលើកិច្ចការនឹងខាងពេកហើយឡើងចូលរួមក្រុមជំរំជីវិតថ្មីនៅតាមបន្ត Live តាម Facebook ក្តីតាម YouTube ក្តីខ្ញុំកំពុងនិយាយយើងកំពុងឡាយនៅលើ2 platform YouTube ហើយនិង Facebook យើងនឹងមិនបោះបង់ចោលទេប៉ុន្តែប្រសិនបើយើងចូលរួមក្រុមជំនុំក្រាន់តែ online ខ្ញុំអីទេខ្ញុំជឿលឺប្រអងហើយហើយចឹងខ្ញុំចូលរួម online បានហើយយើងនឹងស្គាល់គ្នាឯងតែ online តែនៅក្នុងបាតុភយើងនឹងទេនៅក្នុងផ្ទះយើងនឹងទេ យើងនៅអត់មានឱកាសកសាងទំនាក់ទំនងជាមួយនឹងបងប្អូនដតីផ្សេងទៀតរួមជំនឿដតីផ្សេងទៀតនៅក្នុងក្រុមជំនុំជាមួយគ្នានោះឡើយចង់ក្រោយលក្ខណៈសម្បត្តិលោកអ្នកបងប្អូនប្រហែលអ្នកដែលឮមនុស្សមួយចំនួនគាត់មានលក្ខណៈសម្បត្តិចូលចិត្តនៅស្ងាត់ស្ងៀមជាសាអង់គ្លេសហៅថា introvert ជាសាខ្មែរខ្ញុំអត់តន់បកចេញប្រហែលទេអត់តន់រោពាកចំ introvert នោះឡើយតែ introvert គឺមានន័យថាមនុស្សដែលចូលចិត្តនៅស្ងៀមស្ងាត់ ហ <mí> ើយមនុស្សដែលចូលចិត្តនៅស្ងៀមស្ងាត់អត់មានអីខុសឆ្គងទេសូមប្រាប់គ្នាទៅវិញទៅមកថាអត់អីអត់មានអីខុសឆ្គងទេបាទសូមសូមរំលឹកប្រាប់គ្នាសិនបាទមនុស្សដែលចូលចិត្តនៅស្ងៀមស្ងាត់គាត់មានចិត្តអាភិភាពខ្លាំងរបស់គាត់ហើយគាត់មានភាពខោយរបស់គាត់មនុស្ស introvert ជាមនុស្សដែលចូលចិត្តរិះគិតពិចារណាដោយសារគាត់ចូលចិត្តភាពស្ងៀមស្ងាត់ពេលដែលគាត់ធ្វើកិច្ចការមួយគាត់អាចផ្ដោតដល់យកចិត្តទុកដាក់ជាទីបំផុត គាត់អាចសម្ដែងកិច្ចការបានច្រើនគាត់ចូលចិត្តជៀសចំគម្រោងផែនការផ្សេងៗតែបោះឲគាត់ទៅចំណាយពេលជាមួយនឹងអ្នកដតីចំណាយពេលជាមួយមនុស្សគាត់គាត់ណាចំណាយពេលជាមួយមនុស្សមួយផ្លេតក៏អស់កម្លាំងផ្ទុយពី extrovert extrovert គឺគាត់ចូលចិត្តចំណាយពេលជាមួយមនុស្សពេលដែលគាត់ចំណាយពេលជាមួយមនុស្សមួយមនុស្សนឹងគឺជារបៀបសាខថ្មជីវិតរបស់គាត់គាត់ជួបមនុស្សម្នាក់និយាយមួយគេចៅបានមួយផ្លេតថ្មជីវិតគាត់ឡើងមកកម្ម មុននឹងក្រហមឥឡូវមកកម្មឡើងលឿងផងជក់2អ្នកឡើងមកកម្មទៀតជក់3អ្នកឡើងមកកម្មទៀតគាត់ជក់100អ្នកឡះដល់100កម្មអូហើយគាត់គាត់សប្បាយចិត្តមែនតែនតែបើឲ្យគាត់នៅម្នាក់ឯងគាត់កញាញ់ខួរគាត់អត់ចេះនៅម្នាក់ឯងគាត់ត្រូវដាច់ខាតត្រូវរហមិទ្ធភ័ក្រគាត់ចង់ចំណាយពេលជាមួយនឹងអ្នកដទៃផ្សេងទៀតគាត់គាត់អត់ឃើញគេបាទគាត់ពីចងាយមកហេបាទ introvert អត់ទេ introvert គឺនៅពេលដែលគាត់ចំណាយពេលមួយមនុស្សដកគាត់មកកម្មចេញវិញចំណាយពេលនិយាយសាច់ការបានមួយផ្លែតដំណាក់តំណងផ្លែតថយមកកម្មទៀតគ្រាន់តែមនុស្សម្នាក់២នាក់មកនិយាយគេគាត់ឃើញគេសាយតាគាត់ទេគាត់អស់មកកម្មទៀតបាត់មិនទាន់បាននិយាយមួយគេបងគាត់ឆាប់អស់កម្លាំងគាត់គាត់ឆាប់គាត់ឆាប់រៀងរៀងរៀងណៃសំទោសព្រោះពាក្យហ្នឹងរៀងរៀងណៃនៅក្នុងការនិយាយ hieng nai dau knong ka ruh riey ryateh mnuh extrovert kot phiep khlang boh kwat kwat bakae bakaat tomneak tomnong kot bakae bakaat tomneak tomnong kwat skoal tha ne nih bakkol nih bdaey ke chmuoh ay popon ke chmuoh ay bong pon ke chmuoh ay kon ke chmuoh ay kon ti paman to rian nodtana khai mon rian thleak hai lau meich hai kot ach cham ma samnuoh tong ah nung kot cham tong ah ah ja ampen ten mnuh introvert ប дый គេឈ្មោះអីក៏ផ្លេចបាត់ទៅជួបគេថ្ងៃមុនសោះហ្នឹងណាប្រពន្ធគេឈ្មោះអីក៏ផ្លេចបាត់ថាឡើយកូនមានប្រមាណអ្នកក៏អត់ចាំដែរម្នាក់ម្នាក់មានភាពខ្លាំងហើយមានភាពខ្សោយរៀងៗខ្លួនលក្ខណៈមនុស្សដែលមានជោគជတ် introvert បើអត់ប្រយ័ត្នទេយើងអត់នៅក្នុងតំណាក់តំណងយើងជោគជတ်ការញែកខ្លួនរបស់យើងព្រោះហ្នឹងគឺជាអវ័យមួយដែលយើងទទួលកម្លាំងនឹងជាអវ័យមួយដែលយើងជោគជတ် លោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំខ្ញុំខ្ញុំសារភាពប្រាប់លោកអ្នកបងប្អូនខ្ញុំជា introvert ខ្ញុំមិនមែនជាមនុស្ស extrovert មិនមែនជាមនុស្សដែលរស់រាយរាក់ទាក់ឬក៏ចៅរាវខ្លាំងទេខ្ញុំជាមនុស្សដែលចូលចិត្តស្ងាត់ស្ងៀមបើយើងដាក់បន្ទប់វិញពី0អានេះ0ហើយតបមកយើងឈ្ពោះទៅកាន់អ្នកដែលរស់រាយរាក់ទាក់ខ្លាំងលេខ10នឹងរស់រាយរាក់ទាក់ខ្លាំងហ្មងបាទ ហើយបើយើងបើពីនេះលេខ0ហើយយើងតបទឹះខាងនេះវិញលេខ10មានតែចូលចាប់ស្ងាត់ស្ងៀមខ្លាំងមែនតើហ្មងលោកអ្នកបងប្អូនខ្ញុំនៅលេខម៉ានឯងខ្ញុំនៅលេខ11និងលេខ12ខ្ញុំខ្ញុំហោះចេញក្រៅបន្ទាត់ចេញក្រៅ scale របស់គេទៀតនិងជាមូលហេតុមួយចំនួនដែលនៅក្នុងក្រមចំណុំជីវិតថ្មីឆ្នាំ2019ពេលខ្ញុំចាប់តាមតំណក្រមចំណុំមានសមាជិកក្រមចំណុំមួយចំនួន គាត់គាត់ឆ្ងល់ហើយគាត់ទៅសួរអ្នកដឹកនាំផ្សេងទៀតលោកគ្រូគាត់មកពីណាក្រមចរុំយើងជួលគាត់មកពីកន្លែងផ្សេងមែនខ្ញុំថាអត់ទេខ្ញុំនៅក្នុងក្រមចរុំជីវិតថ្មីតាំងវិច្ឆិកា96ខ្ញុំសមាជិកនៅទីនេះឆ្នាំ99ខ្ញុំចូលរួមបំរើនៅក្នុងបុគ្គលិកជាបុគ្គលិកក្រមចរុំឆ្នាំ2002ខ្ញុំនៅទីនេះតាំងពីដើមមកប៉ុន្តែដោយសារលក្ខណៈសម្បត្តិរបស់ខ្ញុំខ្ញុំអត់សូវបានស្គាល់គេច្រើនខ្ញុំអត់សូវមានទំញាក់តំណងច្រើន បដោតលើកិច្ចការចរានធ្វើកិច្ចការចរានប៉ុន្តែអត់សូវបដោតលើទំនាក់តំណងចរានពេលដែលក្រមជំនុំចាប់ដាក់ដំស្វែងយល់ថាខ្ញុំមានអំណោយទានប្រៀនខ្ញុំមានឱកាសប្រៀននៅក្នុងក្រមជំនុំមួយឆ្នាំមានតែ2-3ដងទេទីមួយបនអំទូកពេលដែលគ្រូអធិប្បាយគេទៅដាក់លេងអោះខ្ញុំនឹងអធិប្បាយពេលប្រជុំចូលឆ្នាំខ្មែរ ទេត <cười> ោះអោះអរនឹងខ្ញុំគិតទៅយោខ្ញុំអធិប្បាយបាពេលគ្រូពេលគ្រូໃສលែងនៅដោយសារលក្ខណៈសម្បត្តិរបស់ខ្ញុំខ្ញុំពិបាកក្នុងការបង្កើតតំណែងតំណងតែអគុណព្រះអង្គប្រពន្ធខ្ញុំហើយគ្រូរបស់ខ្ញុំជំនាន់មុនបានចំណាយពេលចុងຕົង5ឆ្នាំរំលឹកខ្ញុំពេលដើរកាត់វងមនុស្សពេលដើរចូលក្នុងក្រមចនុមគុំភ្លេចអាញមគុំភ្លេចអាញមពេលដែលដើរទៅមុខអញ្ចឹងហើយឃើញមនុស្ស complex រាប់អាន complex រស់រាយរាក់ទាក់ complex សួរសកតទៅគេបើមិនអញ្ចឹងទេខ្ញុំដើរត្រង់ស្លូព្រៀបបែបដូចជមិនមាននារីម្នាក់នៅក្នុងបន្ទប់នឹងអញ្ចឹងអានេះជាសមត្ថភាពពិសេសរបស់ខ្ញុំបើណាជាលទ្ធផលគេមើលមកកាត់ខ្ញុំវិញថាអេលោកគ្រូអីក៏រៀងអរឹកមកម៉េះបាទអញ្ចឹងធ្វើឲ្យមានបញ្ហាមួយចំនួនគឺទៅលើកុំលៀតនៃតំណែងតំណងដោយសារលក្ខណៈសម្បត្តិលោកអ្នកបងប្អូនខ្ញុំត្រូវរៀន ខ្ញុំត្រូវរៀនលក្ខណៈសម្បត្តិរបស់ខ្ញុំមានភាពខ្លាំងក៏ប៉ុន្តែក៏មានភាពខ្សោយហើយភាពខ្សោយមួយចំនួនធ្វើឲ្យខ្ញុំអាចបាត់បង់សហគមន៍នៃគ្រួសារធ្វើឲ្យខ្ញុំពិបាកនៅក្នុងការរួមរស់ធ្វើឲ្យខ្ញុំពិបាកក្នុងការរួមដំណើរជាមួយនឹងអ្នកដតីផ្សេងទៀតខ្ញុំចង់ជួយលោកអ្នកបងប្អូនមើលពីទិដ្ឋភាពនៃការរួបរวมតើមានលក្ខណៈម៉េចព្រេសូគ្រីសបកអង្គឲ្យទិដ្ឋភាពយើងម៉េច នៅក្នុងយ៉ូហានចំពុកទី17ខទី21ដល់ខ23បានចែកថាចេះសូមឲ្យគេទាំងអស់គ្នារួមគ្នាជាអង្គតែមួយព្រះយេស៊ូវគ្រីស្ទព្រះអង្គទូលអង្វរទៅកាន់ព្រះបិតាព្រះអង្គអតិថានទៅកាន់ព្រះបិតាលោកអ្នកបងប្អូនអោកគ្នាប្រសិនបើព្រះយេស៊ូវគ្រីស្ទព្រះអង្គត្រូវទូលសុំទៅព្រះបិតាព្រះអង្គត្រូវអតិថានព្រះអង្គត្រូវទូលអង្វរសុំព្រះបិតាដើម្បីឲ្យសះរបស់ព្រះអង្គរួបរមគ្នាណា ខោកពីបានចាញ់ថាដើមអោប្រាអង្អោព្រះបៃតាអើយសូមប្រាអង្ដែលស្ថិតនៅជាប់នៅទូបង្គុំមកហើយទូបង្គុំស្ថិតនៅជាប់ជាមួយនឹងប្រាអង្យ៉ាងណាសូមឲ្យពួកគេរួមគ្នាជាអង្គតែមួយនៅក្នុងយើងយ៉ាងនោះដែរដើម្បីឲ្យមនុស្សលោកដឹងថាប្រាអង្បានចាត់ទូបង្គុំឲ្យមកមែនបើព្រះសុគ្រិសដល់ថ្នាក់ប្រាអង្ឲ្យប្រាអង្ទូសុំព្រះបៃតាដើម្បីឲ្យយើងរួបរមគ្នាមានន័យថាការរួបរមគ្នាគឺជាអ្វីមួយដែរដែលយើងត្រូវយកចិត្តទុកដាក់ ប្រសិនបើយើងមិនយកចិត្តទុកដាក់ថាឡើយ introvert អ្នកដែលចូលចិត្តស្ងៀមថាឡើយ extrovert អ្នកដែលចូលចិត្តរស់រាយរាក់ទាក់យើងនឹងប៉ះពាល់នៅក្នុងការដែលរួមដំណើរជាមួយគ្នាប្រសិនបើយើងអត់យកចិត្តទុកដាក់ប្រសិនបើយើងអត់លះបង់ប្រសិនបើយើងមិនផ្ដោតយើងនឹងប៉ះពាល់នៅក្នុងការដែលរួមគ្នាជាសហគមន៍តែមួយបើព្រះសុគិរិសល َهُ ដល់បងអធិដ្ឋានមានន័យថាលោកអ្នកបងប្អូនហើយអ្នកខ្ញុំត្រូវយកចិត្តទុកដាក់ រីអាយសេរីរងរឿងដែលព្រះអង្គបានប្រទានមកទូលបង្គំទូលបង្គំបានប្រកល់ឲ្យតគេហើយដើម្បីឲ្យគេបានរួមគ្នាជាអង្គតែមួយដូចយើងរួមគ្នាជាអង្គតែមួយដែរគឺឲ្យទូលបង្គំនៅក្នុងពួកគេនៅក្នុងគេព្រះអង្គនៅក្នុងទូលបង្គំដើម្បីឲ្យគេរួមគ្នាជាអង្គតែមួយពិតប្រកបមែនហើយឲ្យមនុស្សលោកទទួលស្គាល់ថាព្រះអង្គបានចាត់ទូលបង្គំមកព្រមទាំងទទួលស្គាល់ថាព្រះអង្គស្រឡាញ់គេដោយព្រះអង្គស្រឡាញ់ទូលបង្គំដែរព្រះអង្គឲ្យយើងរួមគ្នាតែមួយសូមសូមស្ដាប់ខ្ញុំឲ្យត ព្រះអង្គទូលសូមព្រះបិតាដើម្បីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យយើងបានអាចរួមដំណើរជាមួយគ្នាដើម្បីយើងអាចរួមរស់ជាមួយគ្នាដើម្បីឲ្យក្រុមសាសរបស់ព្រះអង្គដែលនៅជាមួយព្រះអង្គរួមរស់ជាមួយគ្នាព្រះអង្គទូលសូមព្រះបិតាព្រះអង្គទូលសូមព្រះបិតាព្រះអង្គមានប្រាំទូលថាចេះសេរីរងរឿងដែលព្រះអង្គបានឲ្យមកកាន់ទូបង្គំទូបង្គំបានឲ្យទៅពួកគេដើម្បីឲ្យពួកគេអាចរួមរស់ជាមួយគ្នាបានលោកអ្នកបងប្អូននៅពេលដែលយើងនិយាយអំពីការរួមរស់ការរួមដំណើរជាមួយគ្នា ជាសហគមន៍ដែលអ្នកជឿជាមួយគ្នាការដែលយើងរួមដំណើរជីវិតជាមួយគ្នាបំពេញកិច្ចការរបស់ព្រះអង្គត្រាស់ហើយឲ្យយើងធ្វើមិនមែនយើងប្រឹងធ្វើដោយចេញតែពីកម្លាំងតខ្លួនប៉ុន្តែព្រះអង្គបានប្រទានអវ័យមួយយ៉ាងឲ្យមកយើងដើម្បីយើងអាចរួមគ្នាបានឧទាហរណ៍ថាចេះព្រះអង្គឲ្យរបស់ពីរមកកាន់លោកអ្នកបងប្អូនហើយនឹងខ្ញុំហើយព្រះអង្គថាខ្ញុំបានឲ្យកៅទៅគាត់ដើម្បីព្យាបហើយសូមព្យាបចុះព្រះអង្គអាចបានគ្រាន់តែមានប្រាប់តួលថាព្យាបរបស់ពីរនឹងចូលគ្នាហើយយើងអត់ដឹងថាទៅព្យាបដោយវាមិន យើងអាចមានឧបករណ៍ដើម្បីធ្វើមកបិទវិ។បើបងមាន5ទូថាកៅដែលខ្ញុំឲ្យទៅអ្នករស់គ្នាបិទរបស់ពីនឹងជាប់ជាប់នេះចா។លោកអ្នកបងប្អូនហើយខ្ញុំមានទូនីតិភ្ជាប់ប៉ុន្តែព្រះអង្គណែឲ្យកៅ។ព្រះអង្គមានប្រភពបន្ទូលថាព្រះអង្គឲ្យយើងរួមរស់ជាមួយគ្នាដោយរួមនៅក្នុងណែណារួមនៅក្នុងព្រះអង្គដោយសេចក្តីស្រឡាញ់របស់ព្រះអង្គ។ជាកៅ។ជាកៅ។ព្រះអង្គគង់នៅក្នុង ព្រះបិតាគង់នៅក្នុងទូបង្គុំហើយទូបង្គុំនៅក្នុងពួកគេជាកាវព្រះអង្គគឺជាអ្នកដែលភ្ជាប់លោកអ្នកបងប្អូននេះគឺជាមូលហេតុដែលយើងយល់យ៉ាងច្បាស់ដឹងយ៉ាងច្បាស់ទិព្វបុព္ផហេតុរបស់ក្រុមជំនុំជីវិតថ្មីជាហេតុដែលព្រះអង្គបានដាក់ឲ្យយើងមានវត្តមាននៅលើផែនដីដើម្បីឲ្យក្រុមជំនុំមួយនេះខ្លាយទៅជាសហគមន៍និងបង្កើតសហគមន៍មួយជាសហគមន៍ដែលមានទំនាក់តំណែងជាលក្ខណៈគ្រួសារជាសហគមន៍មួយដែលភ្ជាប់គ្នាដោយសេចក្តីស្រឡាញ់ដល់បរិបូររបស់ព្រះអង្គសេចក្តីស្រឡាញ់ដល់អត្តលក្ខន្ធរបស់ព្រះជាម្ចាស់ តាមពរគេដឹងថាប្រវត្តិធម៌មានរបស់ព្រះអង្គគង់នៅជាមួយសហគមន៍មួយនេះឯងដូច្នេះនៅពេលដែលយើងនិយាយពីរឿងការដែលយើងរួមដំណើរមួយគ្នាសូមលោកអ្នកបងប្អូនចូលយ៉ាងច្បាស់ព្រះអង្គជាអ្នកដែលភ្ជាប់យើងទាំងអស់គ្នាចូលគ្នាយើងម្នាក់ម្នាក់មានទូននីតិមានព្រះអង្គប្រសិនបើយើងមានព្រះអង្គយើងនឹងភ្ជាប់ចូលគ្នាហើយព្រះអង្គបានរំលឹកយើងថាកុំអោយយើងបោះបង់ការជ úp ជុំរបស់យើងចោលឡើយដល់រាបណាយើងនៅបន្តជ úp ជុំគ្នាយ៉ាងដូច្នេះយើងនឹងឃើញពីការដែលព្រះអង្គ ភ្ជាប់យើងចូលគ្នានៅក្នុងអេផីសូតចម្ពុះ4ខទី3ដល់ខទី4បានចែកថាចိုးយកចិត្តទុកដាក់រក្សាឯកភាពដែលមកពីព្រះវិញ្ញាណដល់យកសេចក្តីសក្ការ ণ ធ្វើជាចំណងប្រសើរតែត້ອງគ្នាព្រះកាយមានតែមួយហើយព្រះវិញ្ញាណក៏មានតែមួយដោយព្រះជាម្ចាស់ដែលបានត្រាស់ហៅបងប្អូនឲ្យមានសេចក្តីសង្ឃឹមតែមួយនោះដែរព្រះអង្គឲ្យយើងហើយយើងមានទូននីតិរក្សាយើងត្រូវរក្សាឯកភាពគ្នាទៅវិញទៅមក បប្អូនអង្គជាអ្នកដែលឲ្យកៅមកយើងដើម្បីភ្ជាប់របស់ពីចូលគ្នាបប្អូនឲ្យសេចក្តីស្រឡាញ់របស់បប្អូនបប្អូនឲ្យប្រជាជនរបស់បប្អូនមកកាន់លោកអ្នកបងប្អូនហើយនឹងខ្ញុំមានន័យថាអ្វីដែលព្រះអង្គប្រទានឲ្យនេះគឺលមមគ្រប់គ្រាន់ដើម្បីយើងអាចរួមដំណើរជាមួយគ្នាទូនន िती របស់លោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវរក្សាត្រូវរក្សាអត្តភាពគ្នាត្រូវរក្សាភាពតែមួយនេះជាមួយគ្នាចំណុចទី2ដែលខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនអោកគ្នាបន្ទាប់ពីយើងឃើញទត្តភាពនៃការរួបរម ព្រះអង្គក៏បះទៅឲ្យយើងបណ្ដោះបណ្ដោះបណ្ដោះគឺមានន័យថាធ្វើឲ្យដោះឡើងបណ្ដោះនៅភាពរូបរុំធ្វើឲ្យមានការរូបរុំកើតមានឡើងនៅក្នុងរ៉ូមចំពុកទី12ខ10ដល់ខ11បានចាញ់ណ៎ចេះជោស្រឡាញ់រាប់អានគ្នាទៅវិញទៅមកទុកដោយជាបងប្អូនបង្កើតនៅពេលដែលយើងស្រឡាញ់បងប្អូនដតីសេនទៀតដោយបងប្អូនបកើតយើងនឹងមានសេចក្តីស្រឡាញ់ដ៏អត់លក្ខណ្ឌ លោកអ្នកបងប្អូននឹងហេតុមិនបងប្អូនបង្កើតស្លាញ់គ្នាចូលបីពេលខ្លះអារម្មណ៍យើងមិនណាស់ណាក៏ដូចណាយើងកើតចេញពីផ្ទៃម្ដាយតមួយយើងមានឪពុកតមួយជាក្រុមគ្រួសារតមួយយើងរួមរស់នៅក្នុងដំបូលការមើថែរក្សាពីឪពុកម្ដាយតមួយនោះយើងជ្រើសរើសស្លាញ់គ្នានេះត្រូវលើកកតញ្ញូគ្នាទៅវិញទៅមក ដោយចិត្តគោរពសូមស្ដាប់ខ11ត្រូវឧស្សាហ៍ខ្នះខ្នែងសូមប្រាប់គ្នាទៅវិញទៅមកថាខ្នះខ្នែងបាទសូមប្រាប់ម្នាក់ទៀតថាកុំខ្ជិលចោលហើយនិយាយឲ្យឮអាកន្លែងហ្នឹងថាកុំខ្ជិលចោលហើយត្រូវបំរើប្រងអំម្ចាស់ដោយចិត្តឃ្លៀវខ្លាអរបានវិញបានចាញ់ថាឲ្យសេចក្តីស្រឡាញ់របស់យើងភ្ជាប់គ្នាទៅវិញទៅមកដូចយើងស្រឡាញ់បងប្អូនបកើរបស់យើងដែរ ក៏មកយើងខ្ជិលទៅអូសដូច្នេះការដែលយើងរក្សាភាពរួមរួមឬបង្កើតភាពរួមរួមនេះគឺទៀមទាដល់ការបណ្ដោះទៀមទាដល់ការដែលយើងប្រឹងប្រែងទៀមទាដល់ការដែលយើងខ្នះខ្នែងលោកអ្នកបងប្អូននៅពេលដែលយើងខ្នះខ្នែងពីកិច្ចការដែលយើងត្រូវបម្រើព្រះអង្គជាមួយគ្នាយើងនឹងភ្ជាប់តំណាក់តំណងជាមួយគ្នានៅពេលដែលយើងមិនខ្ជិលយើងនឹងបម្រើកិច្ចការមួយគ្នាលោកអ្នកបងប្អូន ឆ្ន <Adams> ា <Christina> ំនេ <army> ះជាឆ្នាំទី30នៃក្រុមចំណោមជីវិតថ្មីចេះពេលដែលយើងអបអសាទរនៅភាពស្មោះត្រង់របស់ព្រះអង្គយើងចង់រំលឹកព្រះគុណរបស់ព្រះអង្គនៅលើជីវិតរបស់យើងទាំងអស់គ្នាព្រឹត្តិការណ៍មួយនេះមិនមែនយើងគ្រាន់តែរៀបចំព្រឹត្តិការណ៍ដើម្បីឲ្យមានព្រឹត្តិការណ៍ខានមានព្រឹត្តិការណ៍យូរហើយរៀបចំមិនមានព្រឹត្តិការណ៍អត់ទេយើងចង់អបអសាទរយើងចង់រសនៅក្នុងជីវិតមួយដែលដឹងគុណព្រះអង្គជាមួយគ្នាយើងឲ្យចំណងជើងថាឲ្យ ឲ្យទីមថាគុចនៃភាពស្មោះត្រង់របស់ព្រះជាម្ចាស់គុចជារបស់ដែលមានតម្លៃតបងដ៏មានតម្លៃភាពស្មោះត្រង់របស់ព្រះអង្គគឺប្រៀបបីដូចជារបស់មួយដែលមានតម្លៃដែលយើងត្រូវរក្សាទុកដែលយើងត្រូវកាន់ឈប់ឈួនដែលយើងត្រូវរក្សាឯកភាពគ្នាទៅវិញទៅមកបង្ហាញពីភាពស្មោះត្រង់របស់ព្រះអង្គនៅក្នុងជីវិតរបស់យើងហើយយើងចង់ថ្វាយសិរីល្អទៅដល់ព្រះអង្គវិញដែរអាមែនសូមលឹកទៅចិត្តលោកអ្នកបងប្អូនយើងអញ្ជើញលោកអ្នកបងប្អូនគ្រប់គ្រប់រូបបានចូលរួមសូមឲ្យលោកអ្នកបងប្អូនបានចូលរួមដូចគ្នាដែរលោកអ្នកប ជាលិខិតអញ្ជើញនេះមួយឬក៏ពីរឬក៏បីឬក៏លឺហ្នឹងអញ្ជើញមិត្តភក្តិបងប្អូននៅក្នុងក្រុមកោសការបស់លោកអ្នកបងប្អូនអាចចូលរួមបានដូចគ្នាណានៅខាងក្នុងមានព័ត៌មានទំហំទំហំងាយស្រួលទំហំល្អទំហំប៉ិនទូសាប់ Samsung មិនអាយហ្វូនទេណាបាទដោយសារវាបត់បាននៅខាងក្រោយមាន QR code ដែលលោកអ្នកបងប្អូនអាចចូលរួមចំណែកនៅក្នុងការចូលរួមនៅក្នុងព្រឹត្តិការណ៍នេះបានខ្ញុំក៏សូមអរគុណបងប្អូនយើងមួយចំនួន ដែលមានចិត្តគណាក់ណែងដែលបំរើប្រអងដោយឧបសាដោយមិនខ្យល់ចោអូសគាត់លះបងមាន ਲੋ កអ្នកបងប្អូនមួយចំនួនគ្រាន់តែយើងប្រាប់ថាយើងនឹងមានព្រឹត្តិការណ៍នេះគាត់ប្រាប់ថាខ្ញុំនឹងបត់ភីសាជូនទៅដល់ក្រុមអ្នកដែលជួយដែលបំរើគាត់គណាក់ណែងប្រោសប្រាថធនធានរបស់គាត់ដើម្បីចូលរួមចំណាយអូសអាតេសកាហ្វេឆុងកាហ្វេឲ្យផឹកសម្រាប់អ្នកដែលចូលរួមបំរើ លោកអ្នកបងប្អូនមួយចំនួនទៀតតាខ្ញុំត្រូវការឃើញមានបបិសុទ្ធអនុសាវរីក្រុមជំនុំអតានមានដើមទុនខ្ញុំបោះដើមទុនដើម្បីឲ្យធ្វើអំណងបានទៀតដើម្បីយើងអាចរំលឹកពីប្រគុណរបស់ព្រះជាម្ចាស់ជាមួយគ្នាលោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនជ្រើសរើសនៅក្នុងការប្រោចប្រាសព្រះអំណោយទានរបស់លោកអ្នកបងប្អូនដើម្បីចូលរួមចំណែកនៅក្នុងការបម្រើព្រះអម្ចាស់ដោយចិត្តគណន័យលោកអ្នកបងប្អូនក៏ពងតែរក្សាអត្តាភាពជាមួយគ្នាលោកអ្នកបងប្អូនក៏ពងថារួមដំណើរជាមួយគ្នា ហើយធ្វើនោះអអ្វីដែលព្រះអង្គប្រាប់យើងឲ្យធ្វើដោយសារអីយើងម្នាក់ម្នាក់យើងឆ្លាញ់ព្រះអង្គដូចគ្នាដោយសារយើងឆ្លាញ់ព្រះអង្គដូចគ្នាយើងរួមចំណែកជាមួយគ្នាលោកអ្នកបងប្អូនខ្ញុំនិយាយទៅការទាំងអស់នេះមិនមែនខ្ញុំចង់បានកម្លាំងលោកអ្នកបងប្អូនគ្រាន់តែចូលរួមចំណែកនៅក្នុងការបំរើក្នុងព្រឹត្តិការណ៍នេះចាំបាច់ដែលយើងត្រូវមានកម្លាំងដើម្បីរួបរวมគ្នាដើម្បីឲ្យព្រឹត្តិការណ៍មួយជោគជ័យយើងត្រូវការកម្លាំងអ្នកស្ម័គ្រចិត្តច្រើនបើមិនហើយអ្វីដែលខ្ញុំនិយាយលើសពីកម្លាំងភិបភិបភិបជាអ្នកស្ម័គ្រចិត្ត អ្វីដែលខ្ញុំកំពុងនិយាយគឺការដែលយើងរួមដំណើរជាមួយគ្នាអបអរសាទរនរភាពស្មោះត្រង់របស់បង។ហើយខ្ញុំជឿជាក់ថានៅពេលយើងអបអរសាទរនរភាពស្មោះត្រង់របស់បងយើងរំលឹកព្រះគុណរបស់បងដែលបងបានមើលថែរក្សាយើងដឹកនាំយើងគត់កងយើងអស់រយៈពេល30ឆ្នាំខ្ញុំសួរមួយតើយើងអាចទុកចិត្តព្រះអង្គទៅ30ឆ្នាំខាងមុខទៀតបានដែរឬក៏អត់100ឆ្នាំទៀតទៅខាងមុខទៀតបានដែរឬក៏អត់ លោកអ្នកបងប្អូន30ឆ្នាំសម្រាប់មនុស្សមួយចំនួនអត់មានច្រើនដងទេលោកអ្នកបងប្អូនមួយចំនួនបើចូលរួម30ឆ្នាំបានម្ដងនឹងគត់លោកអ្នកបងប្អូនមួយចំនួនទៀតអាចមានឱកាសចូលរួម30ឆ្នាំពីរដងអាចមានលោកអ្នកបងប្អូនមួយចំនួនអាចបាន3ដងប្រសិនបើយើងកើតមកទឹកខោយបាទហើយយើងអាចចូលរួមបាន នៅពេលដែលយើងបំរើនៅក្នុងពន្យកិច្ចនានានៅក្នុងក្រមជំមមិនមែនគ្រាន់តែនៅក្នុងខួប30ឆ្នាំប៉ុន្តែនៅក្នុងផ្នែកផ្សេងៗទៀតយើងក៏ពងតតែចូលរួមចំណែកនៅក្នុងការកសាងភាពរូបរួមកសាងសហគមន៍មួយដែលភ្ជាប់ដោយសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ហើយការរួមរួមនេះនឹងបំផែកនូវភាពគេហៅថាឯកឯកកោភាពឯកកោការរួមរួមនេះនឹងដកភាពឯកកោចេញពីជីវិតរបស់យើង ទោះបីជាភាពអាកោនោះប្រហែលជាកើតឡើងដោយសារវិបត្តប៉ុន្តែប្រសិនបើយើងស្ថិតនៅក្នុងក្រមគ្រួសារបស់ប្រព្អងប្រសិនបើយើងស្ថិតនៅក្នុងការរုပ်ដំណើរជាមួយគ្នាហើយតន្តឹមគ្នាយើងជួបវិបត្តនៅការបញ្ហាដូរផ្ទះដូរការងារសំពីតការងារផ្សេងៗយើងនៅមានក្រុមយើងនៅមានមនុស្សដែលយើងអាចចំណាយពេលជាមួយបានហើយក្នុងប្រាំងពីបានចាញ់តែចេះជាការដល់ល្អជាការដល់ប្រពៃណាស់ជាការដែលគួរឲ្យសប្បាយរីករាយក្រៃលែង នៅពេលដែលយើងរួមរស់ជាមួយគ្នាខដ៏ទី2និងខដ៏ទី3ចែងតែចេះលោកអ្នកបងប្អូនខបតបចែងថាគឺព្រះបីដូចជាទឹកអប់ដ៏មានដំណ្លៃដែលហោពីលើក្បាលចុះពីលើពុកចង្ការរបស់លោកអរ៉ុនរួចស្រក់ទៅលើជើងអាវរបស់លោកហើយព្រះបានទៅនឹងទឹកសន្សំដែលធ្លាក់ពីលើភ្នំហាមូនមកលើភ្នំស៊ីយ៉ូនជាកន្លែងដែលព្រះអម្ចាស់ប្រទានព្រះពរនិងប្រទានជីវិតអស់កលជានិច្ចដូច្នេះការរួមរស់បងការតឲ្យមានព្រះពររបស់ព្រះជាម្ចាស់ ឬខ្ញុំអាចនិយាយម្យ៉ាងទៀតថានៅពេលដែលប្រជារាស្រ្តរបស់ព្រះអង្គរួបរวมគ្នានៅពេលដែលប្រជារាស្រ្តរបស់ព្រះអង្គជ្រើសរើសរក្សាឯកឯកភាពជាមួយគ្នាដោយសេចក្តីស្រឡាញ់របស់ព្រះអង្គមានប្រពោះមិនមែនជាពាក្យរបស់ខ្ញុំសូមមេត្តាខ្ញុំចូលច្រឡំតាលោកគ្រូនិយាយម្ដងប្រពោះនិយាយម្ដងប្រពោះនិយាយម្ដងប្រពោះព្រះក៏ពីចែងព្រះក៏ពីចែងអញ្ចឹង តាមទៅដែលយើងជ្រើសរើសរួមរស់ជាមួយគ្នាយើងជ្រើសរើសឯកឯកភាពជាមួយគ្នាយើងរួមរស់ជាមួយគ្នាដោយអ way ដែលព្រះអង្គបានប្រាប់ប័តពិសោតរបស់ព្រះបាទដាវីតគាត់និយាយថាប្រៀបបីដូចជាទឹកអប់ដ៏មានតម្លៃដែលហូពីលើក្បាលលោកអរ៉ុនហូពីលើក្បាលអ្នកដែលចូលទៅក្នុងប្រវត្តិធម៌របស់ព្រះជាម្ចាស់បានហូចាញ់ពីគាត់មកង้อมប្រពរនោះទៅដល់ជាឲ្យទៅដល់ អ៊ីស្រាអែលទាំងមូលទៅដល់សហគមន៍ទាំងមូលលោកអ្នកបងប្អូននឹងឯងនៅពេលដែលយើងបន្តរួមតម្ដើជាមួយគ្នាប៉ះជាលោកអ្នកបងប្អូនមួយចំនួនជួបបញ្ហាជួបស្ថានភាពផ្សេងផ្សេងប៉ុន្តែនៅពេលដែល2ឬ3អ្នករបស់យើងជួបជុំគ្នាយើងអธิษฐานជាមួយគ្នាប្រពោគបបងកាត់មានឡើងម៉ាថាយចំពុកទី18ខ20បានចែងថាចេះត្បិតទីណាមាន2ឬ3អ្នកជួបជុំគ្នាក្នុងនាមខ្ញុំខ្ញុំគាត់ស្ថិតនៅទីនោះជាមួយគេដែរខ្ញុំសួរលោកអ្នកបងប្អូនមួយ មានរឿងស្អីទៀតដែលធ្វើឲ្យយើងមិនអាចសុភ័យចិត្តបានគណៈពេលដែលយើងជួបទុកលំបាកហើយយើងដឹងថាព្រះអង្គគង់នៅជាមួយលោកអ្នកបងប្អូននេះជាពាក្យសាសាតម្កើងរបស់ព្រះបាទដាវីតការដែលរក្សាភាពរួមរស់ជាមួយគ្នាប្រៀបបីដូចជាទឹកអន្សាមធ្លាក់ពីលើភ្នំហាមូនមកដល់ភ្នំស៊ីយ៉ូនជាកន្លែងដែលព្រះជាម្ចាស់ជាកន្លែងដែលព្រះអង្គម្ចាស់ប្រទានពរឲ្យប្រទានជីវិតអស់កលជនិតជាកន្លែងដែលព្រះអង្គប្រសើរ លោកអ្នកបងប្អូនដែលឃើញស្មៅខៃចែកនេះស្មៅខៃប្រាំងណាស្មៅដែលអត់មានទឹកណាវាក៏ហោមដីបាយកាហែងសូម្បីតែរឹសរបស់វាក៏សពូនហើយបើវានៅបាយកាហែងចឹងរហូតมันមានសម្ដៅมันមានទឹកសន្សំស្មៅនោះនឹងងាប់បើក្នុងប្រាំងពីបានចែកណាចេះអ្នកដែលរួមគ្នាជាគេគេនៅកន្លែងដែលមានសន្សំរបស់ព្រះអង្គផ្ដាល់ពោ ลูกអ្នកបងប្អូនខ្ញុំមិនអាចសន្យាลูกអ្នកបងប្អូនឲ្យខ្ញុំក៏មិនអាចប្រាប់ទៅកាន់ลูกអ្នកបងប្អូនថាព្រះអង្គដាក់សំឡ ам របៀបមិនព្រះអង្គផ្ដល់ពរដោយរបៀបមិនពីព្រោះខ្ញុំមិនមែនជាព្រះអង្គប៉ុន្តែអវ័យមួយដែលខ្ញុំដឹងអវ័យមួយដែលខ្ញុំតែងតែកឃើញពីមួយចំនួនទៅមួយចំនួននៅក្នុងគ្រួសារជីវិតថ្មីគឺព្រះអង្គតែងតែកផ្ដល់សំឡ ам ដល់អស់អ្នកដែលនៅកន្លែងដែលមានសំឡ ам គឺអស់អ្នកដែលបន្តជួបជុំគ្នាបន្តរួមរស់ជាមួយគ្នាជាក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់អាមែន ខໍទី19មុនខໍទី20បានចែកតែចេះខ្ញុំសូមປັບអ្នករ៉គ្នាឲ្យດងច្បាស់ទៀតថាក្នុងចំណោមអ្នករ៉គ្នាប្រសិនបើមាន2អ្នកដល់លើផែនដីនេះរួមចិត្តកំណត់គ្នាទูลសូមអ வை ក៏ដោយក៏ព្រះបិតារបស់ខ្ញុំដែលគង់នៅស្ថានបរមសុខនិងប្រទានឲ្យជាមិនខានដូច្នេះនៅពេលដែលយើងជួបជុំគ្នាលោកអ្នកបងប្អូនມັນថាវិបត្តិទាំង10ដែលខ្ញុំរៀបរាប់ពីដើមទីមកយើងជួបប្រទេសក្នុងស្ថានភាពណាមួយក៏ដោយដែលដែលដែលញែកយើង ដែលដាក់លក្ខណ្ឌនៅក្នុងជីវិតរបស់យើងឲ្យយើងនៅឯកោលោកអ្នកបងប្អូននេះគឺជាអន្តៈរបស់អរិយសត ang ដែលមិនចង់ឲ្យប្រជារិះរបស់ព្រះឈាមចាស់ទទួលប្រពរនឹងជីវិតដែលមកពីបងខ្ញុំសូមគោរពជ័យលោកអ្នកបងប្អូនបានក្រោកឈរឡើងការជប់ជុំគ្នាបែបនេះល្អលោកអ្នកបងប្អូនការដែលលោកអ្នកបងប្អូនជ្រើសរើសមកថ្វាយបង្គំនៅទីនេះល្អ ខ្ញុំសូមលុកបងប្អូនបានញៀកទៅកាន់អ្នកជិតខាងរបស់លោកអ្នកបងប្អូនហើយលើកទៅចិត្តគាត់ថាល្អមែនទែនដែលបានមកជួបជុំគ្នានៅទីនេះយើងជួបជុំគ្នានៅថ្ងៃអាទិត្យបែបចេះយើងជួបជុំគ្នាសិក្សាដំណកាងព្រះអង្គរួមគ្នាអាមែនយើងសិក្សាព្រះបន្ទូលព្រះអង្គរួមគ្នាបើតែខ្ញុំចង់ជំរាបលោកអ្នកបងប្អូនថាមានមួយកម្រិតទៀតនៅមានមួយកម្រិតទៀតនៅមានមួយកម្រិតទៀតយកអត់តាន់ចាប់ឯទេ ខ្ញុំសូមគោរពអញ្ជើញប្រធានក្រមកោសកាប្រធានប៉ុនកិច្ចនានាដែលអត់បំរើនៅលើឆាកឬនៅខាងក្រោយអាយសូមអញ្ជើញឡើងមកខាងមុខបាទនេះនិងចាស់ទុំក្នុងក្រមជំនុំជីវិតថ្មីដែរអភិបាលក្នុងក្រមជំនុំជីវិតថ្មីអ្នកដឹកនាំនៅក្នុងក្រមជំនុំជីវិតថ្មីទាំងអស់សូមអញ្ជើញឡើងមកខាងមុខលោកអ្នកបងប្អូនលោកអ្នកបងប្អូនដែលឈរនៅខាងមុខនេះគឺជាអ្នកដែលជ្រើសរើសឈានមួយជំហានទៀត មិនមែនក្រាន់តាមកចូលរួមថ្្វាយបង្គុំនឹងហែតិចពួកគាត់ជាមនុស្សដែលបំរើនៅក្នុងពាណិជ្ជពួកគាត់ជាមនុស្សដែលដឹកនាំក្រុមកោសិកាដឹកនាំក្រុមដើម្បីសិក្សាព្រះបន្ទូលបែបស៊ីជ្រៅជាក្រុមអ្នកដឹកនាំដែលមានសមាជិក3នាក់5នាក់10នាក់ក្រុមខ្លះមានដល់20គ្រួសារក្រុមខ្លះទៀតមានជិតដល់30គ្រួសារអនុងមានក្រុមតូចហើយក្នុងក្រុមធំ ដើម្បីអតិថិជនឲ្យគ្នាទៅវិញទៅមកដឹងសុខទុក្ខពីគ្នាទៅវិញទៅមកពេលដែលជួបវិបត្តិយើងទូលអង្គវរព្រះអង្គទាំងអស់គ្នាហើយលោកអ្នកបងប្អូននេះមួយកម្រិតទៀតការដែលគាត់ចូលរួមរៀនការដែលគាត់ចូលរួមបរិញ្ញាបត្រគាត់ជួយអ្នកដតីបានចម្រើនឡើងតែក្រមខ្លះជាក្រមដែលបំរើក្នុងពន្នការកិច្ចយើងមានមនុស្សដែលនៅក្នុងក្រមជំនុំដែលគាត់ជ្រើសរើសថាខ្ញុំមិនមែនមកគ្រាន់តែទទួលការថ្វាយបង្គំជុំគ្នាឡោះប៉ុន្តែខ្ញុំចង់ចូលរួមចំណែកឲ្យទៅវិញ ខ្ញុំចង់ចូលរួមចំណែកនៅក្នុងការដែលជួយអ្នកតន្ត្រីផ្សេងទៀតបំរើបងប្អូនរបស់យើងដើម្បីឲ្យគាត់អាចមានឱកាសជួបជាមួយព្រះអង្គដើម្បីឲ្យគាត់បានមានឱកាសរីកចម្រើនឡើងខ្ញុំសូមលោកអ្នកបងប្អូនបានស្ទះដៃអរគុណទទួលឌួងចិត្តរបស់អ្នកបំរើដល់អ្នកដឹកនាំរបស់ក្រុមជំនុំជីវិតថ្មីហើយខ្ញុំជឿជាក់ថានឹងមានទៀតនឹងមានទៀតដូច្នេះខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាបើអត់តាន់មានក្រុមកោសិកាសូមអាចចោះឈ្មោះ ចង់ចូលរួមក្រុមកោសកកម្មមួយនៅតកពោមាននៅខាងក្រៅឬតាក់តងពួក ਲੋ កក៏បានខ្ញុំជំរុញទឹកចិត្តពួកអ្នកបងប្អូនមួយទៀតប្រសិនបើពួកអ្នកបងប្អូនត្រូវការមនុស្សដែលអាចជួយជែកជាមួយមនុស្សដែលអាចអតិថានជាមួយពួកអ្នកបងប្អូនមនុស្សដែលមាន2ឬ3អ្នកជួបជុំគ្នាឯទូសំប្រអងក្នុងនាមព្រះបិតាអាក្នុងទទួលទៅកាន់ព្រះបិតាក្នុងនាមព្រះអង្គពួកគាត់ទាំងអស់នេះគឺជាមនុស្សគឺជាអ្នកដឹកនាំដែលចេះអតិថាន ដែលចេះជួយលោកអ្នកបងប្អូនបន្តរីចម្រើនឡើងថែមទៀតខ្ញុំចង់ផ្ដល់ឱកាសដល់លោកអ្នកបងប្អូនអោកគ្នាដែរប្រសិនបើលោកអ្នកបងប្អូនមួយចំនួនដែលប្របាក់ញែកពេលប្របាក់បកាត់តំណាក់តំណងដោយសារការងារយើងវាច្រើនពេកយើងរវល់ខ្ញុំចើញលោកអ្នកបងប្អូនអាចមកជួបពួកគាត់ឲ្យអាចទទួលការពិធានមួយពួកគាត់បានណាក្រៃលោកព្រះអង្គមានវិធីផ្សេងក្រៃលោកព្រះអង្គរៀបចំឱកាសផ្សេង ក្រែងលោកព្រះអង្គផ្ដល់ប្រាជ្ញាដើម្បីឲ្យយើងអាចធ្វើកិច្ចការរបស់យើងប្រកបរបរការងារដឹកនាំអាជីវកម្មរបស់យើងមុខរបរលក់ដូររបស់យើងឬក៏ការងារអាជីពរបស់យើងព្រះអង្គផ្ដល់ប្រាជ្ញាតាមរយៈពាក្យអធិដ្ឋានរួមជាមួយពួកលោកពីព្រោះសូមស្ដាប់ទីកន្លែងណាដែលមានពីឬបីអ្នកជុំជុំគ្នាក្នុងនាមព្រះអង្គឲ្យទូលសំព្រះអង្គយល់ស្របជាមួយគ្នាទូលសំព្រះអង្គទូលសំព្រះបិតាក្នុងនាមព្រះអង្គផងឆ្លើយតបជាមិនខានអាមែន ជារួមរស់ជាកលែងដែលល្អប្រពៃជាកលែងដែលគួរឲ្យសប្បាយជាកលែងដែលយើងដឹងយ៉ាងច្បាស់ថាជាកលែងដែលខ្ញុំមានសំឡើជាកលែងដែលខ្ញុំអាចទទួលទឹកអបភិបកោអូបរបស់ព្រះអង្គបាត់វិសោធន៍ជាមួយនឹងព្រះអង្គពួក ਲੋ កទាំងនេះចេះអតិថានពួក ਲੋ កទាំងអស់នេះជាមនុស្សដែលខ្វល់ខ្វាយពីសហគមន៍គ្រួសារនៃអ្នកជឿដើម្បីជួយយើងឲ្យយើងអាចរួមរស់ជាមួយគ្នាបានប្រសិនបើលោកអ្នកបងប្អូនមានជំនឿ បបាក់ប្រចាំកាយបបាក់មកចូលរួមដោយសារយើងមានជំងឺប្រចាំអាចបញ្ឈប់ពួកលោកបានប្រសិនបើលោកអ្នកបងប្អូនមានវិបត្តវិបត្តតំណែងតំណងក្នុងក្រមគ្រូសាវិបត្តតំណែងតំណងផ្សេងៗឬក៏បាត់បង់អ្នកដល់ជាទីស្រឡាញ់របស់លោកអ្នកបងប្អូនអាចបញ្ឈប់ពួកគាត់អតិថានជាមួយគ្នាហើយចាំមើលព្រះអង្គនឹងធ្វើអីនៅក្នុងជីវិតរបស់យើងខ្ញុំមិនដឹងរបៀបតែខ្ញុំដឹងលទ្ធផល ព្រះអង្គនឹងប្រទានឲ្យយើងមានអំណរយ៉ាងក្រៃលែង។អាមែន។ព្រះអង្គនឹងប្រទានសំណើមព្រះអង្គនឹងនឹងនឹងប្រទានរាភិបកអោបរបស់ព្រះអង្គលក្ខណៈរបស់ព្រះអង្គឲ្យយើងភ្លក់ឲ្យយើងហិតឲ្យយើងស្គាល់។គណៈពេទ្យដែលក្រុមថែបង្គំកំពុងលេងប្រសិនបើលោកអ្នកបងប្អូនត្រូវការសនុំពរអធិដ្ឋានស្អីក៏ដោយ។តែខ្ញុំរៀបរាប់បិញៗអញ្ជើញមកខាងមុខជួបជាមួយនឹងអ្នកដឹកនាំក្រុមជំនុំជីវិតថ្មីឲ្យទទួលបានការអធិដ្ឋានជាមួយគាត់បាទសូមអរគុណបើមាននរាម្នាក់មកទៀត សម្រាប់លោកអ្នកបងប្អូនដែលអត់ត្រូវការការអธิษฐานសូមដាក់ដៃអธิษฐานឲ្យពួកគាត់សម្រាប់លោកអ្នកបងប្អូនដែលត្រូវការការអธิษฐานសូមដាក់មកខាងមុខសូមបន្តដាក់មកខាងមុខហើយយើងជឿជាមួយគ្នាប្រកាសជាមួយគ្នាថានេះគឺជាក្រុមគ្រួសារនេះគឺជាសហគមន៍នៃគ្រួសារដែលបងប៉ានៅយើងបានគ្រប់ចំណែកបេតានេះទុំគុំគុំប្រងម្ចាស់ឲ្យគាត់សូមអអព្រគុណត្រង់ម្ចាស់ បគុណអអបគុណត្រង់ប្រំម្ចាស់ហើយសម្រាប់សហគមន៍នៃគ្រួសារនេះសម្រាប់ក្រុមបងប្អូនរបស់គុណដែលជ úp ជុំគ្នាប្រំម្ចាស់ហើយសិក្សាពីព្រះបន្ទូព្រះហងប្រំម្ចាស់ចម្រើនឡើងជាមួយគ្នាប្រំម្ចាស់ហើយបើមិនមានព្រះបន្ទូសន្យាថាការជ úp ជុំគ្នាការរួបរวมគ្នាប្រំម្ចាស់ហើយជារឿងដែលល្អជាការដែលល្អប្របីប្រំម្ចាស់ហើយជាការដែលគួរយើងសប្បាយក្រៃលែងប្រំម្ចាស់ បេដាដែលគ្រប់គុំសូមប្រំម្ចាស់ជិះព្រះបានជួយកូនៗទាំងអស់គ្នាប្រំម្ចាស់ហើយឲ្យរក្សាទៅភាពរួមរួមរក្សាសេចក្តីថ្លៃថ្នូររបស់ព្រះអង្គដែលបងបាទប្រធានមកប្រំម្ចាស់ហើយឲ្យការរួមរួមនេះនេះបានប្រំម្ចាស់ហើយខ្លាយចិត្តអ្វីមួយដែលកូនៗគ្នានឹងជ្រើសរើសបម្រើព្រះអង្គដោយចិត្តគណនេញប្រំម្ចាស់ហើយ បេដាដែលទូបង្គំសូមឲ្យបងប្អូនរបស់កូនតផះគ្នាប្រំប្រជាតែបន្តរួមដំណើរជាមួយគ្នានេះឲ្យគាត់បានលួគរសជាតិប្រំប្រជាហើយនៅសំណាមរបស់ព្រះអងប្រំប្រជាហើយជាកលែងតែផង់ដាល់ប្រពោះជាកលែងតែផង់ដាល់ជីវិតអស់កលជនិតប្រំប្រជាគុណអពគុណទ្រង់ប្រំប្រជាហើយគោលអ្នកអធិដ្ឋានដោយជ្រុងព្រះនិមដល់គុំពុបបំផុតគឺព្រះនិមប្រំប្រជាយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ា អ kiệm សំគំថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្តល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឱ្យប្រិសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្លៃចូលមកក្នុងក្រមជំងជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រមជំងជីវិតថ្មីធ្វើនៅក្នុងការផ្សាយនិងល្អបកាត់សិស្សនិងតាមក្រមជំងលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រមជំងជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ